ប្រជាពលរដ្ឋរាប់ពាន់គ្រួសារស្ថិតនៅក្នុងឃុំពុតសរស្រុកបាទីខេត្តតាកែវមានទឹកចិត្តសប្បាយរីករាយដែលទទួលបាននូវសមិទ្ធផលជាច្រើនពីប្រធានក្រុមការងារចោះជួយឃុំពុតសឯកឧត្តមនុនមផលបានជួយជួសជុលកែលម្អផ្លូវសាលារៀននិងប្រព័ន្ធធារាសាស្ត្រជាច្រើនខ្សែដើម្បីសម្រួលការបង្កបង្កើនផលនិងធ្វើចរាចរណ៍ជូនដល់បងប្អូនប្រជាពលរដ្ឋ ដែលកត្តាអភិវឌ្ឍដែលមានការណែនាំពីសម្ដេចតេជោធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខំពុតសមានជីវភាពប្រសើរឡើងជាពិសេសការបង្កបង្កើនផលទៅលើវិស័យកសិកម្មដែលពឹងផ្អែកទៅលើប្រព័ន្ធស្រោចស្រពតេជោសែនធ្វើឲ្យអ្នកខំពុតសកន្លែងណាក៏មានទឹកដែរខុសពីខំដតេទៀតគឺមានប្រាំងនិងមានវស្សារីឯខំពុតសប្រមាណ2ឆ្នាំនេះប្រាំងវស្សាគឺគ្មានទេគឺមានវស្សារហូតធ្វើឲ្យប្រជាពលរដ្ឋធ្វើស្រែបានពី1ដងទៅ3ដងនៅក្នុង1ឆ្នាំ
អ្នកពុទ្ធសនគឺកន្លែងណាក៏ត្រូវមានស្រូវដែរកន្លែងណាក៏ត្រូវមានទឹកដែរມັນអញ្ចឹងដែលឡាយខុសពីឃុំដតីទៀតឃុំដតីទៀតគឺមានប្រាំងមានភាសាឯឃុំបសប្រមាណ២ឆ្នាំនេះអត់មានប្រាំងមានភាសាភាសារហូតអញ្ចឹងធ្វើឲ្យប្រជាជនគឺបានធ្វើស្រែធ្វើចម្ការពីម្ដងអត់ទី២ដងបីដងມັນអញ្ចឹងក្នុងមួយឆ្នាំມັນអញ្ចឹងអញ្ចឹងធ្វើឲ្យយើងឃើញថាជីវភាពរបស់ប្រជាជនអាចប្រែប្រួលប្រដាប្រដាហើយដោយសារគាត់បានមុ
ជនចាប់អារម្មណ៍រឿងអាការងារធ្វើស្រែធ្វើស្រែដោយពាក្យចាស់ថាធ្វើស្រែមិនទឹកធ្វើទឹកបាយអញ្ចឹងចាប់ធ្វើម៉េចបានទឹកទឹកមានតែទីមួយគឺសង់ប្រព័ន្ធរាសាស្ត្រមានបលាយមានសំណង់ស្ទាក់ទឹកមានស្ថានីយ៍បូមទឹករហូតដល់យើងជីកបលាយខ្វាត់ខ្វែងអប្រាក់រាប់ម៉ឺនដុល្លារទាំងក្នុងមួយប្រាំងរហូតដល់ប្រសិទ្ធនាមថាកលែងខុំប្រសិទ្ធនាមថាជាប្រព័ន្ធស្រោចស្រពដែលជួសែនដែលមានដាក់ផ្លាបាណូ ប្រសិទ្ធនាមថាជាប្រព័ន្ធស្រោចស្រពដែលជួសែនដែលមានដាក់ផ្លាបាណូនៅខាងដើមផ្លូវអូនេះគេមិនចឹងអញ្ចឹងការបានការឧបត្ថម្ភរបស់គណៈបកប្រជាជននឹងគឺថាជួយប្រឹងប្រែងសំខាន់ណាស់ដើម្បីឲ្យប្រជាជនគាត់មានលទ្ធភាពធ្វើស្រែបកកែផលបានស្រូវលក់ដូរទៅគឺជីវភាពគាត់បាន ការអាស្រ័យផលប្រព័ន្ធស្រោចស្រពដែលជួសែនពុតសរធ្វើឲ្យបងប្អូនប្រជាពលរដ្ឋធ្វើស្រែបង្កើនរដូវបានបីដងទៅបួនដងនៅក្នុងមួយឆ្នាំលោកកៃណប់ក៏បានលើកឡើងយ៉ាងដូចនេះថាខ្ញុំបាទឈ្មោះកៃណប់រស់នៅភូមិពុតសរឃុំពុតសរស្រុកបទីខេត្តតាកែវសប្តាហ៍នេះខ្ញុំធ្វើស្រែក្នុងមួយឆ្នាំបានបួនដងតាមរយៈប្រព័ន្ធស្រោចស្រពដែលជួសែនពុតសរ ក្រុមការដឹកនាំរបស់ក្រុមការងារគណៈបកប្រជាជនដែលដឹកនាំដោយអាដាមនុនរផលខ្ញុំធ្វើស្រែមួយឆ្នាំបានហិកតានឹងបានទិន្នផល3ទៅ4តោនចាប់ពីអាដាមនុនរផលក្រុមការងារគណៈបកប្រជាជននឹងបានជួយជីកព្រែកបន្លាយឲ្យខ្ញុំធ្វើស្រែនឹងបានមួយឆ្នាំ4ដងនេះក៏លើជីវភាពរបស់ខ្ញុំរៀងធូរធារបាទ រដ្ឋសពថ្ងៃនេះខ្ញុំសង្កេតឃើញក្នុងឃុំរបស់ខ្ញុំបាទហ្នឹងរីកចម្រើនដោយថាឥឡូវពីមុនមកកសិករហ្នឹងអត់សូវមានម៉ូតូមានអីជិះច្រើនឥឡូវម៉ូតូក៏មានច្រើនផ្ទះក៏កាន់តែមានធំច្រើនបាទធ្វើឲ្យជីវភាពរបស់អ្នកពុតសរនេះរីកចម្រើនបាទ ដែលមានការណែនាំពីសម្ដេចតេជោហ៊ុនសែននិងមានការគាំទ្រពីឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអានតាមរយៈឯកឧត្តមនុនបុផលប្រធានក្រុមការងារចោះជួយឃុំពុតសរបានផ្ដល់អំណោយប្រព័ន្ធស្រោចស្រពតេជោសែនធ្វើឲ្យបងប្អូនប្រជាពលរដ្ឋធ្វើស្រែបង្កើនរដូវបានមួយឆ្នាំ3ទៅ4ដងហើយផ្ទៃដីដាំដុះស្រែបង្កើនវស្សាបានប្រមាណជាង 1,000 ហិកតានិងទទួលផលនៅបំណែកចុងខែកក្កដាឆ្នាំ2013នេះដែលទូទាំងឃុំពុតសរមានផ្ទៃដីវស្សាស្របប្រមាណ 1,850 ហិកតា